សេចក្តីប្រកាសព័ត៌មានស្តីពីផលប៉ះពាល់តំបន់ស៊ីវិលការស្លាប់របួសពលរដ្ឋនិងទុក្ខលំបាកប្រជាពលរដ្ឋភៀសសឹកពីអំពើឈ្លានពានរបស់ភាគីថៃលើដែនអធិបតេយ្យកម្ពុជាក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលកម្ពុជាសូមជម្រាបជូនសាធារណជនជាតិនិងអន្តរជាតិជ្រាបថាគិតមកដល់ព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2025នេះអំពើឈ្លានពានរបស់ភាគីថៃលើដែនអធិបតេយ្យកម្ពុជាដែលផ្ដើមឡើងជាថ្មីទៀតចាប់ពីថ្ងៃទី7ខែធ្នូមកនោះបានបណ្ដាលឲ្យប៉ះពាល់យ៉ាងខ្លាំងដល់តំបន់ស៊ីវិលជាច្រើនកន្លែងប្រជាពលរដ្ឋខ្មែរស្លាប់របួសបង្ខំចិត្តជម្លៀសបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធវត្តអារាមសម្បត្តិវប្បធម៌បេតិកភណ្ឌមនុស្សជាតិនិងបង្អាក់សេវាសាធារណៈជាមូលដ្ឋាននានាដូចខាងក្រោម 1. ករណីស្លាប់និងរបួសមានប្រជាពលរដ្ឋស្លាប់ចំនួន7នាក់ក្នុងនោះ1នាក់នៅខេត្តព្រះវិហារ3នាក់នៅខេត្តឧត្តរមានជ័យនិង3នាក់ទៀតនៅខេត្តបន្ទាយមានជ័យចំណែកពលរដ្ឋរងរបួសធ្ងន់និងស្រាលសរុបគិតដល់ពេលនេះមានប្រមាណ20នាក់ដែលភាគច្រើនកំពុងសង្គ្រោះបន្ទាន់ដោយក្រុមគ្រូពេទ្យខេត្តនិងបញ្ជូនមកសង្គ្រោះបន្តនៅរាជធានីភ្នំពេញ 2. ករណីភៀសសឹកនៅខេត្តព្រះវិហារមានប្រជាពលរដ្ឋភៀសសឹកចេញពីឃុំចំនួន6នៃស្រុកជាំខ្សានសរុប1491គ្រួសារស្មើនឹងមនុស្ស5597នាក់បានមកស្នាក់នៅទីតាំងសុវត្ថិភាពរៀបចំដោយអាជ្ញាធរចំនួន8កន្លែងនៅខេត្តឧត្តរមានជ័យមានប្រជាពលរដ្ឋ3478គ្រួសារស្មើនឹងមនុស្ស11060នាក់បានជម្លៀសទៅកាន់ទីតាំងសុវត្ថិភាពចំនួន6កន្លែងនិងនៅខេត្តបន្ទាយមានជ័យមានប្រជាពលរដ្ឋចំនួន4562នាក់បានជម្លៀសទៅកាន់តំបន់សុវត្ថិភាពនិងតាមផ្ទះសម្បែងសាច់ញាតិ 3. ករណីបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងបង្អាក់សេវាសាធារណៈជាមូលដ្ឋានប្រតិបត្តិការយោធាគ្រប់ទម្រង់របស់ថៃបានធ្វើឲ្យផ្ទះសម្បែងពលរដ្ឋអគារក្រុមហ៊ុនឯកជនសាលារៀននិងផ្លូវសាធារណៈត្រូវបំផ្លាញជាច្រើនកន្លែងដោយសារគ្រាប់ផ្លោងនិងគ្រាប់ទម្លាក់ពីយន្តហោះ F-16 មានសាលារៀនដល់ទៅ238ក្នុងចំណោម260ទីតាំងក្នុងខេត្តឧត្តរមានជ័យបានបិទនិងផ្អាកការសិក្សាទាំងស្រុងខណៈសាលារៀននៅក្នុងក្រុងនិងស្រុកជាប់ព្រំដែនក្នុងខេត្តព្រះវិហារនិងខេត្តបន្ទាយមានជ័យស្ទើរទាំងស្រុងក៏បានបិទនិងផ្អាកជាបណ្ដោះអាសន្នដែរបន្ទាប់ពីកុមារតូចៗរាប់ពាន់នាក់បានជម្លៀសទៅកាន់ទីតាំងសុវត្ថិភាពជាមួយក្រុមគ្រួសារ 4. ករណីជម្លៀសជនជាប់ឃុំជាបន្ទាន់នាយប់ថ្ងៃទី8ខែធ្នូឆ្នាំ2025អគ្គនាយកដ្ឋានពន្ធនាគារក្រសួងមហាផ្ទៃបានសហការជាមួយអគ្គស្នងការដ្ឋាននគរបាលជាតិរដ្ឋបាលខេត្តឧត្តរមានជ័យនិងរដ្ឋបាលខេត្តសៀមរាបធ្វើប្រតិបត្តិការជម្លៀសជនជាប់ឃុំសរុបចំនួន1066នាក់ស្រី67នាក់ពីពន្ធនាគារខេត្តឧត្តរមានជ័យដែលរងហានិភ័យខ្ពស់ដោយសារការទម្លាក់គ្រាប់និងគ្រាប់ផ្លោងរបស់ថៃទៅឃុំបន្តនៅពន្ធនាគារខេត្តសៀមរាបជារួមនៅមានសោកនាដកម្មនិងផលប៉ះពាល់លើតំបន់និងជនស៊ីវិលកម្ពុជាជាច្រើនទៀតដែលក្រសួងមហាផ្ទៃនឹងជម្រាបជូននាពេលបន្តបន្ទាប់ពីព្រោះក្នុងប្រតិបត្តិការឈ្លានពានដែនអធិបតេយ្យកម្ពុជាមកដល់ថ្ងៃនេះកម្លាំងយោធាថៃបានបាញ់ផ្លោងគ្រាប់យុទ្ធភ័ណ្ឌជាច្រើនប្រភេទចូលមកកាន់ភូមិឋានប្រជាពលរដ្ឋដែលមានចម្ងាយដល់ទៅជិត30គីឡូម៉ែត្រពីខ្សែបន្ទាត់ព្រំដែននេះនៅមិនទាន់គិតដល់ផលវិបាកនៃផ្សែងពុលដ៏អាក្រក់ដែលថៃបន្តប្រើប្រាស់ជាថ្មីទៀតដោយគ្មានសតិសម្បជញ្ញៈមកលើដែនអធិបតេយ្យកម្ពុជានាឱកាសនេះដែរក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលកម្ពុជាសូមប្រកាសគាំទ្រនិងជឿជាក់យ៉ាងមុតមាំលើសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាអគ្គភស្តុភារជាន់ខ្ពស់នៃកងយុទ្ធពលខេមរៈភូមិន្ទនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីដ៏អង់អាចស្វាហាប់ប្រតិភិនរបស់ជាតិនិងប្រជាជនកម្ពុជាក្រសួងមហាផ្ទៃសូមអំពាវនាវប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋាននិងគ្រប់និន្នាការរួមទាំងកម្លាំងប្រដាប់អាវុធចម្រុះទាំងអស់បន្តសាមគ្គីប្រគៀកស្មាស្រាក់ដៃគ្នាគាំទ្ររាជរដ្ឋាភិបាលនិងផ្ដល់កម្លាំងចិត្តដល់វីរៈយុទ្ធជនជួរមុខដែលកំពុងតែឈរជើងយ៉ាងឃ្លាវខ្លាប្រកបដោយមោទកភាពក្នុងបេសកកម្មការពារទឹកដីដូនតានិងសុវត្ថិភាពប្រជាពលរដ្ឋតាមបន្ទាត់ព្រំដែនជាថ្មីម្ដងទៀតក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលកម្ពុជាទទូចដល់សហគមន៍អាស៊ានអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិចូលរួមតាមដាន
ថ្កោលទោសនិងមានចំណាត់ការស្របតាមច្បាប់គោលការណ៍និងនីតិវិធីអន្តរជាតិចំពោះអក្រិតកម្មដ៏យង់ឃ្នងព្រៃផ្សៃរបស់រដ្ឋាភិបាលយោធានិងកម្លាំងចម្រុះថៃដែលបំពានយ៉ាងធ្ងន់ធ្ងរលើរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិជាសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សអនុសញ្ញាប្រឆាំងការធ្វើទារុណកម្មនិងធម្មនុញ្ញអាស៊ានជាដើមយើងទាមទារឲ្យភាគីថៃបញ្ឈប់អំពើដ៏អាក្រក់នេះជាបន្ទាន់ហើយងាកមកអនុវត្តឲ្យបានពេញលេញតាមបទឈប់បាញ់ជាពិសេសសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាថៃចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីប្រទេសទាំងពីរដោយមានប្រធានាធិបតីសហរដ្ឋអាមេរិកនិងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីចុះហត្ថលេខាជាសាក្សីព្រមទាំងការថ្លែងស្វាគមន៍គាំទ្រពីមិត្តបរទេសនិងសហគមន៍អន្តរជាតិថ្ងៃអង្គារ4រោចខែមិគសេឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569 រាជធានីភ្នំពេញថ្ងៃទី9ខែធ្នូឆ្នាំ2025